chaបងប្អូនថ្ងៃនេះយើងមកធ្វើស្ងោរស្ពៃជូរជាមួយនឹងឆ្អឹងខ្ចីរបស់យើងបងប្អូនចានេះឲ្យមកហូបថ្ងៃនេះមកហូបមួយឆ្នាំនេះអស់តែ8000ទេបងប្អូនស្ពៃជូរ3000ហើយនឹងឆ្អឹងខ្ចីរបស់យើងអស់តែ5000ទេណាបងប្អូនចាហើយបន្តមកទៀតគ្រឿងផ្សំរបស់យើងមានដូចជាទឹកត្រីទឹកស៊ីអ៊ីវចាហើយនឹងប៊ីចេងម្រេចស៊ុបខ្នុរហើយនឹងស្ករសបងប្អូនចាហើយនឹងខ្ទឹមសស្លឹកខ្ទឹមហើយខ្ទឹមសដែលខ្ញុំច្រាមនេះខ្ញុំយកទៅបំពងដើម្បីដាក់ពីលើសឡស្ងោរស្ពៃជូររបស់យើងបងប្អូនតោះបងប្អូនយើងទៅមើលវិធីធ្វើទាំងអស់គ្នាងាយៗបងប្អូនចាបងប្អូនឥឡូវខ្ញុំដាក់ឆ្នាំងដាំទឹកដើម្បីស្ងោរស្ពៃជូររបស់យើងចាហើយបន្ទាប់ពីនោះមកទៀតមកខ្ញុំដាក់ខ្ទះដើម្បីបំពងខ្ទឹមសរបស់យើងដើម្បីដាក់លើសឡបងប្អូនចាខ្ទឹមសបងប្អូនបំពងឲ្យរៀងឈ្ងុយតិចទៅបងប្អូនទុកទៅម្លាយសិនទៅហើយទឹករបស់យើងចាឥឡូវហ្នឹងទឹករបស់យើងបានពុះហើយអញ្ចឹងចានេះបានពុះអញ្ចឹងខ្ញុំក៏បើកគ្រប់ឆ្នាំងមកខ្ញុំក៏ដាក់ខ្ទឹមសរបស់យើងដើម្បីស្ងោរស្ពៃជូររបស់យើងចាបន្ទាប់ពីនោះមកទៀតគឺខ្ញុំដាក់ឆ្អឹងជំនីរបស់យើងចូលអាឆ្អឹងស្រួយរបស់យើងនឹងចូលបងប្អូនចាហើយបន្ទាប់ពីនោះខ្ញុំផ្សំគ្រឿងដូចជាទឹកត្រីទឹកស៊ីអ៊ីវម្រេចប៊ីចេងស៊ុបខ្នុរស្ករសអីចឹងណាបងប្អូនចាអំបិលហើយនឹងស៊ុបខ្នុរហើយនឹងទឹកត្រីបងប្អូនដាក់ល្មមសិនទៅព្រោះខ្លាចវាប្រែចេញពីជាតិស្ពៃជូរអញ្ចឹងណាចាហើយបន្ទាប់ពីនោះមកទៀតចាខ្ញុំដួសពពុះចេញដើម្បីទឹកថ្លាចាហើយសាច់របស់យើងនេះបានរៀងឆ្អិនផុយតិចហើយអញ្ចឹងខ្ញុំក៏ដាក់ស្ពៃជូរចូលចាដាក់ស្ពៃជូរចូលងាស់វាមកអំពុះសិនទៅចាបងប្អូនភ្លក់រសជាតិដោយដែលបងប្អូនចង់បានអញ្ចឹងណាបងប្អូនចាឥឡូវនេះស្ទើរប្រែអញ្ចឹងខ្ញុំក៏ដាក់ទឹកត្រីថែមចាហើយបន្ទាប់ពីនោះមកទៀតមកបងប្អូនចាស្ពៃជូររបស់យើងបានរៀងឆ្អិនហើយអញ្ចឹងខ្ញុំក៏ដាក់ខ្ទឹមបំពងរបស់យើងចូលចាបងប្អូនតិចណាតាមបន្តិចទេធ្វើឲ្យសឡរបស់យើងហ្នឹងគឺឆ្ងាញ់ចាបងប្អូនដាក់ខ្ទឹមបំពងពីលើសឡទៅវាទៅជារសជាតិមួយបែបទៀតណាវាអត់ដូចស្ងោរស្ពៃធម្មតាឯងគ្រាន់តែយើងដាក់ខ្ទឹមបំពងហ្នឹងវាទៅជាចាប់ជាតិឆ្ងាញ់ជាមួយនឹងសឡហ្នឹងអញ្ចឹងណាបងប្អូនចាបើបងប្អូនតនេះធ្វើសាកញ៉ាំទៅងាយទេឲ្យអស់លុយតិចទៀតហើយបើពេញចិត្តវីដេអូខ្ញុំជួយ Subscribe ឆានែលខ្ញុំម្នាក់មួយផងបងប្អូនដើម្បីបានវីដេអូថ្មី